ខ្ញុំបាទសុបិនសូមគោរពជម្រាបសួរតរបងប្អូនទាំងអស់គ្នាដែលជាប្រជាជនកម្ពុជានិងសូមគោរពជម្រាបសួរតរបងប្អូនដែលជាសមាជិកក្រុមគូសា One Coin One Life One Academy ទាំងអស់គ្នាជាទីគោរពនិងជាទីរំអានផងដែរថ្ងៃនេះគឺខ្ញុំមានវីដេអូមួយចង់ចែកម្លេះទៅដល់បងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងការបដូរនៅ Password ទី2បាទដើម្បីកុំឲ្យខាតពេលវេលាយូរយើងទៅទស្សនានិងតាមដានទាំងអស់គ្នាតែម្ដងបាទអញ្ចឹងនេះគឺជាគណនី One Coin បាទបងប្អូនចង់ដូរនៅ password ទី2គឺបងប្អូនចុចលើពាក្យនេះបាទពាក្យ my profile បាទចុចលើពាក្យហ្នឹងមកហើយគឺនឹងឃើញបែបនេះបាទហើយបងប្អូនចុចលើពាក្យ security បាទបន្ទាប់មកទៀតបងប្អូនអាចចុចមកខាងនេះបាទនេះ change transition password គឺជាការដូរនៅ password ទី2នេះបាទអញ្ចឹងកន្លោនទី1គឺទៅសេនៅ password ចាស់របស់យើង password ទី2ចាស់របស់យើងកន្លោនទី2គឺទៅសេនៅ password ថ្មីបងប្អូនចង់ដាក់យ៉ាងម៉េចគឺបងប្អូនដាក់មកហើយ password ហ្នឹងគឺមាន8ខ្ទង់ឡើងទៅអាចទាំងមានអក្សរឬមួយក៏មានលេខខ្លះមកបាទសម្រាប់ខាងក្រោមគឺជាកន្លែងបញ្ជាក់នៅ password ថ្មីអញ្ចឹងបងប្អូនសេបញ្ជាក់មានន័យថាកន្លោនទី2និងកន្លោនទី3ទៅសេឲ្យដូចគ្នាមកបាទអញ្ចឹងគឺខ្ញុំទៅសេ password ចាស់របស់ខ្ញុំទៅនេះសិនបាទអូខេនេះគឺជា password ថ្មីគឺខ្ញុំទៅសេះចូលដែរបាទអូខេនេះគឺជាកន្លែងបញ្ជាក់នៅ password ថ្មីបាទអូខេបាទបន្តមកទៀតបងប្អូនចុចលើពាក្យ change transition password នេះតែម្ដងបាទបាទឲ្យរងចាំបន្តិចបាទអូខេមានន័យថាយើងអាចធ្វើបានហើយប៉ុន្តែយើងត្រូវទៅចូលទៅក្នុងអ៊ីមែលដើម្បីចុចពាក្យ confirm នៅក្នុងអ៊ីមែលទៀតអញ្ចឹងបងប្អូនចេញពីក្នុងគណនីនេះឲ្យអស់ទៅបាទមានន័យយើងចេញមកបាទហើយចូលទៅក្នុង Google សាជាថ្មីម្ដងទៀតទៅសេ website របស់ Gmail បាទនេះបាទ sign up email ហើយចុចចូលមកបាទ search មកបាទហើយចុចលើពាក្យនេះបាទបន្តមកទៀតចុចលើពាក្យ sign in បាទហើយខ្ញុំចុចរើ email របស់ខ្ញុំដែលខ្ញុំមកដាក់នៅក្នុងគណនី OneCoin បាទគឺជា email មួយនេះបាទហើយបងប្អូនចុចលើអក្សរមួយនេះបាទរូបដូចជាអក្សរ M នេះចុចមកបាទអូខេរងចាំបន្តិចបាទអូខេគឺក្រុមហ៊ុនបានផ្ញើសារមកហើយបាទគឺនៅម៉ោង9:08នាទីនេះបាទ transition password change បាទអញ្ចឹងយើងចុចលើពាក្យហ្នឹងមកបាទនេះគឺជាគណនី OneCoin របស់ខ្ញុំបាទគឺ thon 22គឺ username អញ្ចឹងចុចលើពាក្យ confirm នេះតែម្ដងទៅបាទអូខេគឺជោគជ័យហើយអញ្ចឹងការដូរនៅ password ទី2គឺអត់ពិបាកទេបាទយើងអាចទស្សនានិងអាចអនុវត្តបានអាចធ្វើបានបើសិនជាមានចំណុចដែលខ្វះខាតក៏សូមមេត្តាខន្តីនិងអភ័យទោសផងដែរហើយបើសិនជាបងប្អូនមិនទាន់យល់នៅចំណុចណាបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូនេះបានឬមួយក៏បងប្អូនអាចតាក់ទងមកខ្ញុំបានផ្ទាល់តាមលេខទូរស័ព្ទក៏បានតាម Facebook ក៏បានដែរបាទបាទលេខទូរស័ព្ទគឺ010 98 99 97គឺនៅប្រទេសកូរ៉េបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទទីចុងក្រោយ
សូមអរគុណសូមជម្រាបលាបាទ។